ខ្សែបម្រើសញ្ជាតិបារាំង Angolo Kanté អាចនឹងត្រូវកកខានចូលរួមនៅក្នុងការប្រកួតពានរង្វាន់ពិភពលោក FIFA World Cup ឆ្នាំ2022ដែលប្រទេសកាតាធ្វើជាម្ចាស់ផ្ទះបន្ទាប់ពីរូគេត្រូវបានសម្រាប់ជាបាល5សប្តាហ៍បន្តទៀតដោយសារបញ្ហារបួសសរសៃពួរធ្ងន់ធ្ងរស្របពេលដែលការប្រកួត World Cup កាន់តែខិតជិតមកដល់ខ្សែបម្រើវ័យ30ឆ្នាំរូបនេះត្រូវបានកាសែតបារាំងលឺស៊ីពេរាយការណ៍ថារូគេកំពុងមានបញ្ហារបួសសរសៃពួរនៅក្នុងអំឡុងពេលប្រកួតជាមួយនឹងក្លឹបបាល់ទាត់ Tottenham កាលពីខែសីហាកន្លងទៅក្រោយពី Angolo Kanté ទទួលរងនៅរបួសដ៏ធ្ងន់ធ្ងរនេះក្លឹបបាល់ទាត់ Tokyo Chelsea ក៏សម្រេចឲ្យខ្សែបម្រើស្លាប់រូបនេះសម្រាប់ព្យាបាលរយៈពេល5សប្តាហ៍បន្ថែមទៀតខណៈដែលក្រុមគ្រូពេទ្យក៏កំពុងរង់ចាំនៅលទ្ធផលតេស្តដើម្បីកំណត់នៅស្ថានភាពរបស់រូគេផងដែរអ្នកគាំទ្រក្លឹបតោឃីវរំពឹងថាអិនហ្គ្លូកាន់តេអាចនឹងវិលត្រឡប់មកកាន់ជំរំហ្វឹកហាត់របស់ Chelsea វិញនាពេលឆាប់ៗខាងមុខនេះស្របពេលដែលការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់ពិភពលោក FIFA World Cup ឆ្នាំ2022កាន់តែខិតជិតមកដល់ពោលគឺព្រឹត្តិការណ៍ប្រកួតបាល់ទាត់ពិភពលោកនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2022ខាងមុខនេះដែលជាពេលវេលាគៀកបំផុតសម្រាប់អិនហ្គ្លូកាន់តេគូបញ្ជាក់ថាខ្សែបម្រើអិនហ្គ្លូកាន់តេធ្លាប់បានជួយឲ្យក្រុមជម្រើសជាតិបារាំងឈ្នះពានរង្វាន់ FIFA World Cup កាលពីឆ្នាំ2018ដែលគ្រានោះក្រុមជម្រើសជាតិបារាំងបានយកឈ្នះក្រុមជម្រើសជាតិក្រូអាតក្នុងលទ្ធផល 4-2 ខណៈដែលប្រទេសរុស្ស៊ីទទួលបាននូវសិទ្ធិធ្វើជាម្ចាស់ផ្ទះ